កនឹងដាក់ណាទេ អឺកោ នេះមី កោ នេះមីនេះញោមនេះទឹកសុទ្ធអង្គហើយនឹងនេះអំបុកស្រូវថ្មីអញ្ចឹងសុំសួរថាញោមពីការហ្នឹងពីការរបៀបម៉េច កាលពីកំណើតឲ្យស្កន់មកចាក់ចាក់ឆ្នាំហ្មង បើហើយដើរកើតទេ ដល់វាចូលពីទៅវា ចុះពីទេតើវា វាកិលកោះគង់ហើយនេះ បើបាទខូចជាគង់អស់ហើយណាហើយចឹងមុខរបរធ្វើអី វត្តបលអោមានបុណ្យមានទានដែរសុំឲ្យគេអត់ធ្វើការកើតទេចំណាស់អូហេកព្រាអត់មានម៉ែចុះមក បើឥឡូវនោះហាជូនបុកជូនកជូនទឹកសិបជូនមីហើយនេះជូនបច្ច័យខ្លះហើយបច្ច័យនោះអាត្មាអត់ដែរទេដោយសារបច្ច័យហ្នឹងឥឡូវកសាងច្រើនពេក ដល់ណា ហើយមានតែប្រមាណទេនេះសត្វលុយរាយហ្នឹងហ៎តែក្តាំពាន់ក្រដែរអាក្តាំមកមកមក រយ លាក់រយហ៎ លាក់5000 ក្តាំ5000ទៀតនេះអូឥឡូវនោះដូចជូនញោមម៉ែនេះអត់លុយដែរណាមើលណា20000បើ21000 26000ណាបាន30000ហ្នឹងបើឲ្យលោកអត់អីទេបើឲ្យអញ្ចឹងអាត្មានោះតែងតែចូលរួមចំណែកធ្វើនៅសកម្មភាពសប្បុរសធម៌ហ្នឹងបើគិតទៅមកដល់ឥឡូវហ្នឹងប្រហែលជា1000ជាងណា1000អ្នកជាងណាញោមអ្នកពិការអ្នកទូរគុតអ្នកអីចឹងប៉ុន្តែឥឡូវនេះមួយរយៈនេះអាត្មាអត់សូវបានធ្វើទេដោយសារតែរវល់ជាប់កសាងព្រះអង្គសម្ដែងនៅអវាទបដិមោកប្រជុំមហាសាវកទាំង1250ព្រះអង្គអញ្ចឹងជាប់ការងារសាសនាបើឥឡូវនេះមកខ្សោយអត់បានជួយញោមទេឥឡូវអត់មានអីទេជូនបានប៉ុណ្ណឹងណាញោមណា ជូនពរព្រះអង្គបើកុំឲ្យមានរោគពិជាពីធិក៏នៅបួសបានយូរនៅអង្គណាសុខវាយអង្គណាបាទ។